បបួលគ្នាបបួលគ្នាមើលបានទៅលេងកោះអត់ឆ្នាំនេះចិត្តផុតរដូវកាលកោះហើយណាអ្នកទាំងអស់គ្នាបានតែមួយខែអីទៀតទេគឺរដូវកាលធ្លាក់ទឹកភ្លៀងបានមកដល់ហើយអញ្ចឹងបញ្ញាប់ញាប់ឡើងណាផុតរដូវកាលទៅលេងកោះឡើយហើយសមុទ្រឆ្នាំនេះហាស្អាតមែនតែនហ្មងអ្នកទាំងអស់គ្នាអើយហើយកោះដែលពួកខ្ញុំទៅលេងនេះមានឈ្មោះថាកោះកាក់ឬក៏កោះមេះម៉ោះកោះកាក់នេះហាគឺសបោត្រីសបោខ្យងមែនតែនហ្មងដោយសារអត់សូវមានបងប្អូនទៅលេងនៅទីនោះទេមានតែបងប្អូនអ្នកនេសាទទេដែលគាត់នេសាទនៅជុំវិញទីនោះពួកខ្ញុំទៅនេះហាគឺរោត្រីរោខ្យងអីនៅលើកោះនោះហូបយើងមិនបាច់ជុំហូបទៅក៏បានដែរអ្នកទាំងអស់គ្នាគឺសបោខ្យងនេះមែនតែនហ្មងតែតអ្នកចេះរោដូចពួកខ្ញុំអីនេះមានអ្នករកខ្យងផងមានអ្នកស្ទួយត្រីផងអញ្ចឹងបានពួកយើងសបោមហូបញ៉ាំបើចង់ទៅលេងកោះកាក់នេះអីណាតោះទៅតាមដានវីដេអូជាមួយពួកខ្ញុំទាំងអស់គ្នាថាកោះកាក់នេះពួកយើងអាចធ្វើឲ្យគេខ្លះនៅលើនោះបានពេលយើងទៅលេងសមុទ្រកោះស្ដេចម្ដងម្ដងណាយើងពិបាករឿងផ្លូវមែនអត់ឥឡូវនេះគឺផ្លូវជាតិលេខ48គឺធ្វើចិត្តរួចរាល់ហើយអ្នកទាំងអស់គ្នាអើយគឺរលោងស្រិលតែម្ដងហើយយើងទៅកក់កាក់នេះគឺយើងត្រូវធ្វើដំណើរទៅកាន់កោះស្ដេចយើងចេញពីកោះស្ដេចទៅប្រហែលជាចំណាយពេល2ទៅ3ម៉ោងដែរអ្នកទាំងអស់គ្នាបានដល់កោះកាក់នេះហើយកោះកាក់នេះគឺឆ្ងាយផុតពីគេហ្មងបើសិនជាជិះបន្តិចទៀតអីដល់កោះកុងក្រៅអ្នកទាំងអស់គ្នាហើយនេះយើងមកដល់កោះកាក់នឹងហើយគឺមើលពីឆ្ងាយមកឃើញទូចមួយហ្មងអ្នកទាំងអស់គ្នាអើយកោះកាក់នេះគ្រាន់តែចុះពីលើទូកភ្លាមមកឃើញទេសភាពបែបនេះហើយគឺវ៉ាវហ្មងអ្នកទាំងអស់គ្នាឡើងស្រស់ស្អាតមែនតើហ្មងហើយនេះមិនមែនជាដីខ្សាច់ទេណាគឺសបកក្រែងសបកងាវដែលវាសឹកមួយទឹករលកយូរទៅស្អាតមែនតើហ្មងហើយពួកខ្ញុំនេះក៏បានរៀបចំកន្លែងបោះតង់ដែរពួកខ្ញុំកាយរៀបឲ្យស្មើបោះស្លឹកឈើឲ្យអស់ហ្នឹងក៏រៀបចំតង់ឲ្យហើយព្រោះទៅនឹងរៀងថ្ងៃអាសៀលដែរហើយមិនទាន់បានបាយថ្ងៃហ្នឹងទេបងសុឆាតម្ចាស់ទូកខ្ញុំវិញណាគឺគាត់ដាក់អីវ៉ាន់ចុះហើយហ្នឹងគាត់ចុះទៅមុជទឹកធៀវខ្យងនេះមកឡើងឆោនហ្មងអ្នកទាំងអស់គ្នាហើយខ្យងនេះខ្ញុំស្គាល់តែខ្យងភ្នែកប្រាស់អីទេហើយនេះជាខ្យងដូចអីទេនេះខ្ញុំភ្លេចឈ្មោះបាត់ហើយតែសាច់វារឹងឆ្ងាញ់មែនតើហ្មងហើយម្ហូបថ្ងៃត្រង់របស់យើងមានឆាសាច់មាន់មានឆាខ្យងឆ្ងាញ់មែនតើហ្មងអ្នកទាំងអស់គ្នាពោះរសៀលអញ្ចឹងពោះហេវបាយពេកយកញ៉ាំអីក៏ឆ្ងាញ់ដែរហើយបើបងស្មាត់ត្រីវិញគឺគាត់ឆ្លៀតមែនតើហ្មងអត់ញ៉ាំបាយថ្ងៃត្រង់ទេមកដល់ទៅស្ទូចត្រីបានត្រីឡងធំហ្មងបន្ទាប់ពីបាយហើយនឹងរៀងល្ងាចដែរក៏ពួកយើងទៅស្ទូចមឹកនៅមុខនឹងលេងគឺបានមឹកឡងធំហ្មងអ្នកទាំងអស់គ្នាអើយឡងរស់រវើកហើយពេលទៅដល់នោះគឺពួកយើងដើររមហូបទៀតហើយគឺស្ទូចត្រីផងស្ទូចមឹកផងដើរឡងជុំវិញកោះតែម្ដងត្រីតកែយ៉ាំនេះគឺគាត់ស្ទូចតែមួយរសៀលតែមួយផ្លែទេអ្នកទាំងអស់គ្នាបាន4 5ហើយហើយថ្ងៃលិចនៅលើកោះនេះវិញគឺស្អាតមែនតើហ្មងបន្ទាប់មកពីស្ទូចត្រីវិញក៏ពួកយើងចាប់ផ្ដើមបង្កាត់ភ្លើងធ្វើម្ហូបនៅល្ងាចនេះទៀតហើយហើយត្រីនេះបានពីថ្ងៃហ្នឹងធំខ្ញុំកាត់វាចង់ដាច់ទេដោយសារកបិតយើងតូចពេកហើយមានទាំងខ្យងអាំងមឹកអាំងអូឆ្ងាញ់មែនតើហ្មងម្ហូបលើកោះនេះហើយត្រីធំនេះយើងធ្វើបានច្រើនមុខបានទាំងស៊ុបផងបានទាំងអាំងផងអូជាតិមែនតើហ្មងណាហើយយប់ឡើងហ្នឹងក៏ពួកយើងចាក់បានមឹកមួយដែរនៅមុខតង់ពួកយើងគេងហ្នឹងហើយនេះទេសភាពផឹកឡើងហើយភ្ញាក់មកបើកតង់ឃើញថ្ងៃរះឡើងក្រហមឆ្អិនឆ្អៅទេសភាពថ្ងៃលិចក៏មានថ្ងៃរះក៏មានចាំងជាមួយទឹកសមុទ្រនៅលើកោះនេះស្អាតណាស់អ្នកទាំងអស់គ្នាអើយហើយនៅជុំវិញកោះនេះគឺព័ទ្ធទៅដោយសុទ្ធតែថ្មហ្មងអញ្ចឹងហើយគឺសម្បូរត្រីមែនតែនហើយផឹកឡើងភ្ញាក់មកហ្នឹងគឺគ្មានអីក្រៅពីកាហ្វេអាហារពេលព្រឹកសិនទេចាំយើងទៅស្ទូចត្រីទៅអីទៀតហើយពួកខ្ញុំនេះក៏បានទិញតៃខពងមាន់អីយកមកទុកធ្វើជាសង្វិចផឹកឡើងញ៉ាំដែរហើយព្រឹកនេះបន្ទាប់ពីអាហារពេលព្រឹកហើយក៏ពួកយើងរៀបចំអីវ៉ាន់ចេញទៅវិញដែរដើម្បីស្ទូចត្រីនៅឯកោះសំកាំងទៀតដោយសារផឹកនេះមានអ្នកនេសាទនៅជុំវិញកោះអញ្ចឹងយើងហូរត្រីអត់បានទេក៏យើងរើតង់រើអីចេញដើម្បីទៅស្ទូចត្រីនៅកោះថ្មីមួយទៀតហើយពេលទៅស្ទូចត្រីនៅកោះសំកាំងនេះណាគឺទេសភាពស្អាតមែនតើហ្មងអ្នកទាំងអស់គ្នាអើយឃើញដើមឈើឃើញថ្មនេះដឹងតែត្រីទៀតហើយហើយត្រីនេះគឺបងម្ចាស់ទូគាត់ស្ទូចបានរហូតហ្មងហើយខ្ញុំដាក់សន្ទូនៅឡើងជាប់ជាប់គាត់តែអត់បានត្រីសោះឆ្ងល់ហើយអ្នកទាំងអស់គ្នាគឺបានតែម្ចាស់ទូគាត់នេះត្រីទាំងអស់ហ្នឹងម្ចាស់ទូគាត់ស្ទូចបានទាំងអស់ហ្មងហើយខ្ញុំស្ទូចអត់បានទេហើយបើដៃគូខ្ញុំវិញនេះគឺស្ទូចបានត្រីងរ៉ែមួយនេះគាត់ហូរគាត់អសប្បាយមែនតើហ្មងព្រោះអីដាច់មាត់3 4ដងហើយហ្មងបានហែនេះមួយទៅពីស្ទូចត្រីហើយរៀងថ្ងៃដែរក៏ពួកយើងឆ្លៀតឆុងមីញ៉ាំសិនព្រោះអីហ្មងតែដល់កោះស្ដាច់វិញគឺជាង2ម៉ោងអីនោះអញ្ចឹងយើងរៀងហេវដែរហើយនេះពួកយើងមកដល់លើកោះស្ដាច់វិញហើយក៏ពួកយើងឲ្យម៉ាក់បងសុឆាតនឹងគាត់ធ្វើស្លធ្វើម្ហូបឲ្យពួកយើងហើយស្លប្រចាំនៅកោះកុងនេះគឺស្លម្ជូរគីនេះជាមួយនឹងត្រីសោះសោះហើយឆ្ងាញ់ណាស់អ្នកទាំងអស់គ្នាហើយវីដេអូថ្ងៃនេះដែរមានតែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណបាយបាយជម្រាបលា។